សួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើលំហាត់គណិតវិទ្យាថ្នាក់ទី2បន្តទៀតគឺលំហាត់លេខ4ចំណុចខទំព័រទី26ទាំងអស់គ្នាអញ្ចឹងគេឲ្យយើងកំណត់ចំនួនថេដើម្បីឲ្យលីមីតខាងក្រោមថេហើយគេឲ្យកំណត់លីមីតនោះបាទខលីមីត x ខិតចុចសូននៃរឹស1បូក 3x បូក a បូក a នៅលើ x បាទអញ្ចឹងបីឲ្យលីមីតនឹងថេយើងចំនួនមើលទៅអាចកើតចូលអញ្ចឹងអាចនេះស្មើ0អញ្ចឹងដើម្បីឲ្យនឹងថេគឺយើងត្រូវឲ្យ0ទាំងលើទាំងក្រោមបាទតោះយើងទៅទាំងអស់គ្នាបាទបាទនេះដោយលីមីតខាងក្រោមនេះស្មើ0បាទលីមីតអាចកើតចូលនៃ x នេះស្មើ0ដើម្បីឲ្យលីមីតនឹងថេលុះត្រាតែលីមីតខាងលើនេះស្មើ0ដែរបាទនេះយើងឲ្យលីមីតអាចកើតចូលនៃឬ1បូក 3x បូក a ស្មើ0បាទអញ្ចឹងយើងបាន0ចំនួនចូលមកបានឬ1បូក0 3គុណនឹង x គឺ3គុណនឹង0 3ទៅ0បូកឲ្យ a ស្មើ0បាទអញ្ចឹង1បូក0គឺ1 1នៅក្នុងរឹសចេញមកបាន1បាទបូកឲ្យ a ស្មើ0អញ្ចឹងយើងនាំឲ្យ a យើងស្មើដកដក1អញ្ចឹងយើងកំណត់តម្លៃ a យើងបានណាដូចនេះដូចនេះ a ស្មើ -1 អូខេអញ្ចឹងយើងទៅកំណត់តម្លៃលីមីតមួយទៀតបាទនេះកំណត់លីមីតចំពោះ a ស្មើ -1 គេបានលីមីត x ខិតចូលនៃឬ x បូក -1 ឬ1បូក 3x បូក a ការវាលំហាត់យើងឥឡូវ a យើងស្មើ -1 អញ្ចឹងវាទៅជា -1បាទយើងចំនួន0ចូលមកអញ្ចឹង0ចូលមកបាន0 3 * 0 0 1 ចេញមកបាន1 1.1 0បាទខាងក្រោម0អញ្ចឹងលីមីតយើងរៀងមិនកំណត់0នៅ0បាទអញ្ចឹងលីមីតយើងរៀងមិនកំណត់0នៅ0ដើម្បីដោះស្រាយលីមីតហ្នឹងលីមីតជាប់ត្រានិកាអញ្ចឹងយើងត្រូវធ្វើវាឲ្យចូលរូបមន្តមួយគឺរូបមន្ត a.b កតា a + b ស្មើ a ការ៉េ + b ការ៉េបាទបាទនេះលីមីតនេះគឺយើងគ្រាន់តែគុណនឹងសំឆ្លាស់វាលើមកបាទនេះ1បូក 3x ដក1អញ្ចឹងឆ្លាស់នឹងវាគឺឬ1បូក 3x បូក1វិញឆ្លាស់ពីដកគឺបូកអញ្ចឹងបាទលើយើងគុណប៉ុណ្ណឹងក្រោមគឺ x នេះបាទគឺតែគុណប៉ុណ្ណឹងដែរដើម្បីឲ្យយើងសម្រួលទៅវាអស់ដូចដើមវិញបាទនេះគឺ a ដក b កតា a បូក b គឺស្មើ a ការ៉េបូក b ការ៉េអរសំទោសស្មើ a ការ៉េដក b ការ៉េបាទតទៅទៀតបាទនេះគឺយើងចូលអានេះគឺ a dot b កតា a + b អញ្ចឹងនេះបាន a ការ៉េ dot b ការ៉េអញ្ចឹងយើងបានតទៀតយើងចាញ់នេះមកក្រៅមកចាញ់មកក្រៅឬមកនេះខាងក្រៅគឺនៅដដែលបាទបាទនេះគឺយើងចាញ់មកបាន1 + 3x បាទ dot 1នេះ1ការ៉េគឺ1បាទយើងទៅទាត់មក1 dot 1គឺអាយទៅទាត់អីទៀតមកបាទនេះគឺ1 + 1ទៅគឺអស់ហើយ1 + 1គឺ0ហើយបាទ 3x មិនសាប 3x ខាងក្រៅគឺនៅដដែលបាទនេះគឺជាលីមីតនៃកសាំថ្មីយើងអញ្ចឹងយើងសម្រួលនេះចោលបាទ x នេះគ្នាយើងបានលីមីតសាំថ្មីមួយទៀតបាទសំតនៅកន្លែងនេះតែម្ដងបាទបាទនេះបន្ទាប់ពីយើងសម្រួលx ហើយគេសាប3បាទសាប3នេះបាទសាប3នេះហើយខាងក្រៅគឺមកសាប៉ុណ្ណេះបាទនេះ
Rồi 1 bộ 7 x bộ 10 mà. Mình chắc như chúng nó xong cho mà. Mà P như chúng nó xong cho đấy, bay cái nó đại mà. Nên 1 bộ 7 x bay con nó xong cái bàn xong này mà. Hay 1 nên 1 mà. Mà nâng. Bay này lớn anh ấy. 1 bộ xong cứ 1 1 trên 1 mà bạn. Trên dưới mà bạn 1 bộ 10 mà. Mà nâng bay lớn. Bay lớn P mà. Nên chia chúng lại bằng limit. Chẳng đổi này mà mà đổi này limit x sau này rứ x bộ rứ mũi bộ bay x đọt mũi này là x mà nâng bay lửa pi ở con dùm rạp ca tụ sân chụp nhiên ở video cao tiết.